ពលរដ្ឋប៉ Lebanon ាឡេស្ទីននៅជំរំជំភីខ្លួនជាបាលីកំពុងរងចាំដោយអន្ទះសាដោយសង្ឃឹមថានឹងទទួលបានអាហារក្លាសដើម្បីបដិការតមអាហារនីបុណរ៉ាម៉ាដានរបស់ពួកគេនេះបយងតាមវីដេអូដែលទីភ្នាក់ងារសារព័ត៌មាន Reuters ទទួលបានក្នុងរយៈពេលប្រមាណ5ខែជាមួយនឹងការវាយប្រហារតាមផ្លូវអាកាសនិងផ្លូវគោករបស់ទីហ៊ីនអ៊ីស្រាអែលដែលបានបដិមជិញជាការឆ្លើយតបទៅនឹងការវាយប្រហារលើអ៊ីស្រាអែលកាលពីថ្ងៃទី7ខែតុលាដោយក្រុមហាម៉ាស់កំពុងបង្កជាការខ្វះខាតធ្ងន់ធ្ងរនៅស្បៀងអាហារ អុសសតនឹងទឹកស្អាតនៅក្នុងតំបន់កាសានេះបិយងតាមការអះអាងរបស់ក្រមវិជ្ជបណ្ឌិតនៅទីភ្នាក់ងារផ្តល់ជំនួយរបាយការណ៍របស់អង្គការសហប្រជាជាតិបានឲ្យដឹងការបិថ្ងៃចន្ទាគ្រោះទុរភិក្សនឹងកើតមាននៅក្នុងភ ieck ជាងជើងនៅក្នុងតំបន់កាសាហើយចំនួនប្រជាជនដែលប្រឈមនឹងភាពអត់ឃ្លានដរមហន្តរាយបានកើនឡើងដល់1លាន1សែននាក់